បាទតនេះក្រុមនឹងជម្រាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទតខ្ញុំបងប្អូនទាំងគ្នាស្វាគមន៍សាជាថ្មីណាចូលមកកាន់ការតម្រុយឆ្នោតយួនបងប្អូននៅថ្ងៃទី17បាទខែ11នៃឆ្នាំ2025ទាំងអស់គ្នាផងដែរបាទតោះ OK បងប្អូនទាំងគ្នាមុននឹងចូលទៅដល់ការតម្រុយថ្ងៃទី17បាទចឹង admin សូមបងប្អូនទាំងអស់គ្នាកុំភ្លេចដូចជាចូលចុច like មេដៃបងប្អូនហើយក៏ដូចជាបងប្អូនយើងថ្មីថ្មីនឹងហើយកុំភ្លេចទៅការដូចជាចូលចុច subscribe ឬក៏ចុចជាវម្នាក់មួយផងណាបងប្អូនទាំងគ្នាបាទដើម្បីទទួលបាននៅតម្រុយឆ្នោតក៏ដូចជាលទ្ធផលឆ្នោតពី channel របស់ admin ប្រចាំថ្ងៃទាំងអស់គ្នាតោះ OK បងប្អូនទាំងគ្នាមុននឹងចូលទៅយកជាមួយនឹងតម្រុយលេខថ្ងៃទី17បាទចឹង admin សូមនាំបងប្អូនយើងទៅពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃចាស់ថ្ងៃទី16ខែ11បាទឆ្នាំ2025ជាមួយនឹង admin ទាំងអស់គ្នាផងដែរតោះតោះ OK បងប្អូនទាំងគ្នានេះគឺជាតម្រុយដែល admin បងប្អូនយើងលេខនៅថ្ងៃទី16ហ្នឹងឯងអូខ្ទង់យើងមាន30យើងមាន50អូបានចំនួន4ប៉ុស្តិ៍គឺប៉ុស្តិ៍ A B C ទាំងដីហើយលេខតូចយើងមាន27 32 51 19ហើយលេខធំយើងមាន351បងប្អូនទាំងគ្នាបាទហើយលទ្ធផលចេញជាក់ស្ដែងអ្នកគ្នាសម្រាប់ប៉ុស្តិ៍គឺយើងចេញ27 3លេខយើងចេញ400ហើយប៉ុស្តិ៍ A គឺយើងចេញ38 3លេខយើងចេញ38គុតហើយ BC គឺយើងចេញ40គុត922បាទ22 409និងប៉ុស្តិ៍ដីគឺយើងចេញ42 092អ្នកគ្នាបាទយើងផ្ទៀងផ្ទាត់ជាមួយនឹងតម្រុយយើងជាក់ស្ដែងគឺយើងចូលលេខតូចលេខត្រែងមកក្រុមអ្នកគ្នា27នឹងចូលត្រង់សម្រាប់ប៉ុហោណាចឹងបងប្អូនយើងដែលយកទៅលេងជាមួយនឹងប៉ុហោគឺយើងបានចូលអ្នកគ្នាបើសិនជាបងប្អូនយើងលេងតែហំប៉ោះ ABC ទេគឺអត់បានចូលទេអ្នកគ្នាហើយបើសម្រាប់ឲ្យគ្រាប់អុកតុងហ្នឹងហើយអុកតុងក៏យើងចូលអុកតុង30មកគ្រាប់ទៀតបាទប៉ោះ A គឺវាចេញ38អ្នកគ្នាអញ្ចឹងយើងចូលជាមួយនឹងគ្រាប់អុកតុងរបស់យើងគឺខ្ទង់30ហ្នឹងហើយហើយត្រាប់លេខទៅគឺយើងចូលត្រង់មកគ្រាប់សម្រាប់លេខ27ហ្នឹងហើយ27គឺយើងចូលជាមួយនឹងប៉ហោបាទម៉ោង4:30នាទីប៉ហោចេញ27បាទហើយយើងផ្ទេបន្តជាមួយនឹងម៉ោង6:30នាទីវិញបងប្អូនប៉ោះ A 3លេខយើងចេញ355 2លេខយើងចេញ505ហើយស្រោ3ដើមហ្នឹងហើយហើយសម្រាប់2លេខគឺយើងចេញ29 96 97 88អ្នកគ្នាហើយស្ដាយមែនទែនបងប្អូន admin ឲ្យជាមួយនឹង27លេខនេះវាមកជាមួយនឹង29វិញអ្នកគ្នាស្ដាយមែនទែនហើយ base គឺវាចេញ45សម្រាប់ប៉ុស្3ហ្នឹងហើយ base លេខចេញ21ហើយបស័យពីលេខចេញ21បេលេខចេញ457ក៏ដូចជាបដីពីលេខចេញ41និងបេលេខយើងចេញ572ហើយបេលេខអត់មាន40មែនទេអ្នកគ្នាអើយអត់មានឲ្យ351លេខនេះបង355វិញអ្នកគ្នាស៊ីលេខក្រួយមកលេខគុតអ្នកគ្នាកុំឲ្យយើងត្រូវបាន3លេខរបស់យើងធ្ងន់កតែម្ដងតែស្ដាយមែនទេអ្នកគ្នាស៊ីមួយលេខគុតបើចឹងលេខនេះដាក់មកស៊ីម្លេះម្លេះអ្នកគ្នាស្ដាយមែនទែនដូចជា32គុណ23លេខនេះវាមក21វិញអ្នកគ្នាស៊ីម្លេះម្លេះស្ដាយមែនទែនសម្រាប់លេខនេះណាហើយអត់មានជាស្រ័យមែនទែនបងប្អូនយើងដែលយកទៅលេងភាសាតាម100ថ្ងៃទី16នេះយើងសរុបលទ្ធផលជាស្ដាយមកគឺយើងត្រូវបានតិចមែនទែនអ្នកគ្នាសរុបខប់អូខ្ទង់យើងចូលបានតែខ្ទង់30ទេហ្នឹងហើយសម្រាប់ម៉ោងហើយ6ម៉ោង4:30នាទីហ្នឹងហើយហើយសម្រាប់លេខត្រង់យើងចូលបានត្រឹមតែប៉ហូលេខ27មួយទេครับហ្នឹងគឺយើងអត់ទាំងអស់តោះ OK បងប្អូនទាំងគ្នាដើម្បីកុំឲ្យបងយើងខាប់ពេលវេលាយូរហ្នឹងហើយយើងចូលទៅជាមួយនឹងតម្រុយលេខថ្ងៃទី17មកទៅមកចឹង admin សុំឲ្យដូរជាមួយនឹងថ្ងៃខែជាងសិនអ្នកគ្នាបាទចឹងសង្ឃឹមថាថ្ងៃទី17នេះនឹងហើយហេងហេងសំណាងល្អសម្រាប់ពុកម៉ែបងប្អូនយើងទាំងគ្នាចោះអ្នកគ្នាហ្នឹងហើយបែរទៅជាមួយនឹងតម្រុយចាស់ចាស់សិនតោះ OK បងប្អូនទាំងគ្នាមុននឹងចូលទៅដល់តម្រុយថ្ងៃទី17 admin បញ្ជាក់មួយសម្រាប់តម្រុយ admin ខ្ញុំលេងតែ2ពេលទេហ្នឹងហើយយើងលេងម៉ោង4និងម៉ោង6:30នាទីបងប្អូនទាំងគ្នាហើយសម្រាប់តម្រុយបើសិនជាបងប្អូនយើងលេងម៉ោង4អត់ចូលទេអ្នកគ្នាអាចបន្តលេងបានសម្រាប់ម៉ោង6:30នាទីតែបើថាបងប្អូនយើងលេងម៉ោង4ចុះហើយអ្នកគ្នាមិនបន្តលេងទេទេហ្នឹងហើយសម្រាប់ម៉ោង6:30នាទីណាតោះ OK បងប្អូនទាំងគ្នាសម្រាប់គ្រាប់អុកខ្ទង់ថ្ងៃនេះ admin មានខ្ទង់10មកគ្រាប់ហ្នឹងហើយហើយមកគ្រាប់ទៀត admin មានខ្ទង់8បាទចឹងអូខ្ទង់មានខ្ទង់10ខ្ទង់8បងប្អូនទាំងគ្នាអូបានចំនួន4ប៉ុស្តិ៍គឺប៉ុស្តិ៍ A B C និង D នៅគ្នាស្រឡាញ់ពេញចិត្តយកទៅលេងទៅហើយសម្រាប់ប៉ុស្តិ៍ដែល admin ណែនាំឲ្យបងប្អូនយើងអូគឺយើងអូប៉ុស្តិ៍ B ប៉ុស្តិ៍ D នៅគ្នាគាត់ថាបងប្អូនយើងដែលមានលុយច្រើននៅគ្នាអូទាំង4ប៉ុស្តិ៍ទៅក៏ភាគរយសំណាងតាមនឹងក៏វាមានតាមនឹងដែរហ្នឹងហើយតលេខទុយនៅគ្នាលេខត្រី admin មាន18 64 41មកក្រុមចុងក្រោយ86បងប្អូនទាំងគ្នាហ្នឹងហើយបាទចឹងលេខទួយមាន4ក្រុមហ្នឹងឯងអ្នកគ្នា18 64 41 86បងប្អូនយើងស្រឡាញ់ពេញចិត្តទៅលេងទៅហើយយើងចាក់ត្រង់ត្រឡប់ហ្នឹងហើយយើងមិនលេងរងខែរងស្ដាងឬក៏ឡើងម្លេចចុះម្លេចទេបងប្អូនយើងចាក់ត្រង់ត្រឡប់ទៅហ្នឹងហើយតោះលេខធំអ្នកគ្នាលេខធំមានតែមួយគ្រាប់ទេបាទ864បាទមានគេថាលេខនេះស្អាតអ្នកគ្នាហើយលេងត្រង់ត្រឡប់ទៅបងប្អូនហ្នឹងហើយយើងមិនលេងហើយ។ រងខែរងស្ដៅឬក៏ឡើងម៉ាឡេចុះម៉ាឡេអីទេហ្នឹងហើយបងប្អូនយើងលេងត្រង់ត្រឡប់ទៅតោះ OK បងប្អូនទាំងនេះសម្រាប់100ថ្ងៃទី17ខែ11ឆ្នាំ2025បាទម៉ោង4ម៉ោង6 admin មានតែប៉ុណ្្នឹងទេអូខ្ទង់មានខ្ទង់10ខ្ទង់8ហ្នឹងហើយអូម៉ាន4ប៉ុស្តិ៍ AB សេរីហើយលេខទៅ1864 4186អ្នកគ្នាចាក់ត្រង់ត្រឡប់លេខធំយើងមាន864ដូចគ្នាអ្នកគ្នាអាចលេងត្រង់ត្រឡប់បានមកចឹងលេខមានតែប៉ុណ្្នឹងទេអ្នកគ្នាហើយបងប្អូនយើងស្រឡាញ់យកទៅលេងទៅបើថាអត់ស្រឡាញ់ទេអ្នកគ្នាគ្រាន់តែមើលលេងកំសាន្តទៅក៏បានដែរ admin អត់ជំរុញអត់បខំទេដោយសារតម្រុយគឺជាតម្រុយតម្រុយមានលទ្ធផលទេហ្នឹងហើយបាទអញ្ចឹងមេតាបងប្អូនយើងលេងដែលមានទំនួលខុសត្រូវហើយលេងតាមការគួរចោះណាពុកម៉ែបងប្អូនទាំងគ្នាបាទតោះ OK បងប្អូនទាំងនេះជាចុងក្រោយបងប្អូនយើងកុំភ្លេចដូចជាចុច like មេដៃក៏ដូចជាបងប្អូនយើងថ្មីថ្មីកុំភ្លេចធ្វើការចុច subscribe channel admin ម្នាក់មួយផងហ្នឹងឯងដើម្បីទទួលបាននៅលទ្ធផលក៏ដូចជាតម្រុយឆ្នោតប្រចាំថ្ងៃពី channel admin តគ្នាបាទអញ្ចឹងចាំជួបគ្នាមួយ admin ផ្ទាល់ម្ដងទៀតនៅគ្នានៅថ្ងៃទី18ខែ11 2025អញ្ចឹង admin សូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។